ហើយព្រះដ៏មានជោគទ្រង់ត្រាស់ហៅព្រះអានន្ទដ៏មានអាយុមកហើយមានព្រះបន្ទូលថាអានន្ទទំនៀមព្រះតថាគតទាំងឡាយបើអ្នកណាគេនិមន្តឲ្យទៅចាំវស្សាហើយតែនៅមិនទាន់បានលាអ្នកនោះទេក៏មិនដែលជៀសចេញពីទីនោះទៅកាន់ជនបទចាររកឡើយចរិតនេះជាទំនៀមរបស់ព្រះតថាគតទាំងឡាយមកអានន្ទយើងនឹងទៅលាវេវេរាញ់ជាព្រាមព្រះអានន្ទដ៏មានអាយុក៏ទូក៏ទទួលព្រះពុទ្ធដីកថាសូមទ្រង់ព្រះមេត្តាប្រោះមែនយ៉ាងនេះហើយលំដាប់នោះព្រះភគវាព្រះអង្គទ្រង់ស្បង់ជីពរព្រមទាំងបាទស្រេចហើយទ្រង់យកព្រះអានន្ទដ៏មានអាយុជាបច្ឆាសមណៈឲ្យនិមន្តតាមក្រោយព្រះអង្គទៅទ្រង់យាងសំដៅទៅរកលំនៅរបស់វិរញ្ញជាវិរញ្ញជាព្រាមវិរញ្ញជាព្រាមលុះយកទៅដល់ហើយក៏គង់នៅលើអាសនៈដែលគេរៀបចំថ្វាយគ្រានោះវិរញ្ញជាព្រាមក៏ចូលមកគាល់ព្រះអង្គលុះចូលដល់មកលួងមកដល់ទីសំគាល់សំវត្តីគំនោះហើយក៏ក្រាបថ្វាយបង្គំព្រះអង្គដោយគោរពហើយអង្គុយក្នុងទីដ៏សមគួរថ្ងៃនេះហើយផ្នែកឥឡូវក៏ក្រាបថ្វាយបង្គំព្រះអង្គដោយគោរពហើយក៏អង្គុយក្នុងទីដ៏សមគួរកាលបើវិច្ឆ័យវេរញ្ញព្រាមអង្គគុយស្រួលបួលហើយក៏ព្រះដ៏មានពុទ្ធាមានព្រះបន្ទូលថាព្រាមអ្នកឯងបាននិមន្តយើងឲ្យទៅចាំវស្សាឥឡូវចេញវស្សាហើយយើងត្រូវលាអ្នកនឹងចេញទៅកាន់ជនបទចារឹកវេរញ្ញព្រាមក៏ក្រាបទូលតបថាបពត្តព្រះគោដំដល់ចម្រើនមែនហើយខ្ញុំព្រះអង្គបាននិមន្តសូមឲ្យព្រះអង្គគង់ចាំវស្សាតែងថាទេយ្យធរដែលខ្ញុំព្រះអង្គបំរុងនឹងថ្វាយនោះខ្ញុំព្រះអង្គមិនទាន់បានថ្វាយនៅឡើយហើយទេយ្យធរនោះមិនមែនជាគ្មានទេខ្ញុំព្រះអង្គនឹងបានបំរុងថានឹងមិនថ្វាយនោះក៏ទេចេះតែខានមិនទាន់បានថ្វាយព្រោះជាតិជាប្រហោះអ្នកគ្រប់គ្រងផ្ទះសំបែងរមែងមានកិច្ចរវល់ច្រើនមានការងារក៏ច្រើនចំណាយខាងព្រះអង្គលោកព្រះអង្គលោតព្រះអង្គសោតត្រង់នឹងបានទេយ្យធម៌នោះមកពី
ណាសូមព្រះអង្គគោដំដល់ចម្រើនព្រមទាំងពិភពសង្ឃទទួលចង្ហាន់របស់ខ្ញុំព្រះអង្គក្នុងថ្ងៃស្អែកសិនចាប់ហើយបងចាប់ខាងដែលសួរពីលទ្ធផលលទ្ធផលដែលស្ដាប់និងអ្នកអានបានលទ្ធផលមិនដែរមិញហ្នឹងអង្គណាដែលស្ដាប់បានមានន័យថាម៉េចបកស្រាយតិចណាអត្តន័យដែលអានមិញហ្នឹងគឺវាចង់និយាយពីអីមានលោកអូនណាស្ដាប់បានអត់គេចង់និយាយពីអីនិយាយពីពុទ្ធចង់និយាយពីពុទ្ធនៅយូរនៅពុទ្ធនៅខ្លីអឺពុទ្ធនៅយូរពុទ្ធនៅខ្លីគេហៅព្រមចារ្យធម៌នៅខ្លីហ្មិចបានហៅថាព្រមចារ្យធម៌ដែលនៅខ្លីហ្មិចហៅថាព្រមចារ្យធម៌ដែលនៅយូរហើយចាប់ចាប់ទុកថាអាចចាប់បានតិចតួចតិចតួចដែរហើយលោកប្អូនខាងនោះមានចាប់បានថាម៉េចអាចយល់នៃសេចក្តីថាម៉េចនឹងរឿងហ្នឹងបន្ទាប់ពីរឿងនេះរឿងហ្នឹងនៅក្នុងរឿងវេរញ្ញព្រាមតែមួយឯងប៉ុន្តែបន្ទាប់មកពេលដែលវេរញ្ញព្រាមបានអរតនានិមន្តព្រះសម្មាសម្ពុទ្ធឲ្យគង់នៅចាំព្រះវស្សានៅស្រុកវេរញ្ញាហើយពេលនោះឯងព្រះសរីបុត្រក៏លោកបានចូលទៅគាល់ព្រះដ៏មានពុទ្ធិហើយអង្គុយក្នុងទីដ៏សមគួរហើយបើបានសួរសួរម៉េចសួរថាម៉េចស្ដាប់បានថាម៉េចមិញសួរថាម៉េចពីរឿងអីមិញណាប្រមចរយៈធោដែលថាត់នៅយូរហើយនៅនឹងប្រមចរយៈធោដែលមានរយៈពេលខ្លីដោយសារអីអញ្ចឹងព្រះអង្គសំដែងមិញហ្នឹងថាព្រះសម្មាសម្ពុទ្ធដែលតាំងថាប្រមចរយៈធោបានន័យថាជាធោដែលយើងប្រព្រឹត្តប្រតិបត្តិបានទៅដល់សច្ចៈធោមានព្រះអភិធម្មជាដើមនឹងដែលថាត់នៅយូរដោយសារមូលហេតុអីអញ្ចឹងព្រះអង្គសំដែងថាមនីសរិបុត្រប្រមចរយៈធោដែលថាត់នៅយូរមានដូចជាព្រះអង្គលើកឧទាហរណ៍មិញហ្នឹងនៅក្នុងហ្នឹងព្រះអង្គលើក
ជាឧទាហរណ៍មានពពុទ្ធ3ព្រះអង្គដែលប្រមចរយធម៌ដែលឋិតនៅយូមានកកុសលធោកកុសលធៈកោនីកមនៈនិងកសបៈអញ្ចឹង3ព្រះអង្គហ្នឹងគឺនៅក្នុងផតកាប់យើងហ្នឹងនៅក្នុងផតកាប់ផតកាប់យើងមានពពុទ្ធប្រាស់ដឹង5ព្រះអង្គកកុសលធោកោនីកមនោប្រកាសពោនិងសមណគោដំហើយនៅព្រះសាមិត្រីមកព្រះអង្គទៀតមិនទាន់បានប្រាស់ដឹងនៅជាព្រះបរមពោធិសត្វអញ្ចឹងអង្គសម្ដែងថាប្រមចរយធម៌ដែលឋិតនៅយូរវាមានហេតុដែលនាំឲ្យឋិតនៅយូរហេតុអីគេស្ដាប់បានថាម៉េចមិញហេតុអីគេណាបញ្ញត្តិបញ្ញត្តិណាទៅហើយទៅហើយដោយសារតែព្រះអង្គបញ្ញត្តិសិក្ខាបទបញ្ញត្តិសិក្ខាបទអញ្ចឹងពុទ្ធកកុសន្ធៈកោនេកមនៈនិងកាសបៈលោកបញ្ញត្តិសិក្ខាបទសិក្ខាបទហ្នឹងមានន័យថាវិន័យវិន័យយើងនិយាយសួរស្ដាប់ទៅថាបញ្ញត្តិវិន័យហើយព្រះអង្គសំដែងនៅក្នុងនឹងទៀតថាពពុទ្ធដែលមានប្រមចរយធម៌មិនឋិតនៅយូរមានពពុទ្ធ3ព្រះអង្គមានអីមិញវេសភូសក្ខៃវិបស្សីអញ្ចឹង3ព្រះអង្គហ្នឹងប្រមចរយធម៌មិនឋិតនៅយូរឲ្យក្រោយពីព្រះអង្គប្រតិពានទៅធម៌របស់ព្រះអង្គហ្នឹងបានរលត់រលាយទៅតាមព្រះអង្គអញ្ចឹងដែលនៅក្នុងគម្ពីរហ្នឹងព្រះអង្គប្រៀបថាដូចជាផ្កាឈើដែលมันចងក្រងដោយចេះអត់ចងដោយចេះទេវាអត់ចងក្រងដោយចេះហើយដាក់នៅលើក្តារដល់ពេលខ្យល់ផាត់មកវាបក់អាសត្វអាសាយទៅតាមខ្យល់បែកស្ញែកទៅអស់ប៉ុន្តែប្រមចរយធម៌ដែលឋិតនៅយូរដែលយើងមានធម៌មានគម្ពីរបត្រៃបីដកអីមកដល់សពថ្ងៃហ្នឹងដោយសារអីដោយសារតែព្រះអង្គបញ្ញត្តិព្រះវិន័យបញ្ញត្តិព្រះវិន័យអញ្ចឹងបានមានពាក្យមួយព្រះអង្គសម្ដែងថាវិនិយោសាសនៈសកមូលังវិន័យជាឫសគល់នៃសាសនាការបញ្ញត្តិសិក្ខាបទគឺជាឫសគល់នៃសាសនាសាសនាដែលឋិតនៅយូរគឺដោយសារតែការបញ្ញត្តិព្រះវិន័យអញ្ចឹងព្រះអង្គសម្ដែងថាប្រៀបបីដូចជាយើងបានចងក្រងដោយចេះយកផ្កាអាផ្កាឈើនោះយកមកចងដោយចេះអញ្ចឹងពេលខ្យល់មកវាអត់បក់ទៅណាទេវាបក់ផាត់ទៅណាទេវាទៅណាទៅដោយដុំអញ្ចឹងមកព្រះអង្គប្រៀបធៀបអញ្ចឹងអាហ្នឹងដោយសារតែព្រះអង្គបញ្ញត្តិព្រះវិន័យចុះសួរថាហេតុអីបានជាមានពពុទ្ធខ្លះបញ្ញត្តិវិន័យពពុទ្ធខ្លះអត់បញ្ញត្តិវិន័យដោយសារអីមូលហេតុអីក្នុងអត្ថសេចក្តីហ្នឹងយើងអានវិញហ្នឹងបានស្ដាប់បានថាម៉េចម៉េចបានមានមូលហេតុអីបានពពុទ្ធខ្លះបញ្ញត្តិពពុទ្ធខ្លះអត់បញ្ញត្តិចឹងដោយសារអី
សត្វតាដឹងទាំងអស់អានទៅដូចជាដូចពាក្យខ្មែរយើងគេថាដូចចាក់ទឹកលើក្បាលទាមិនជាប់ពេញទីសោះហ្មងលើផ្លាក់ឈូកលែងកលែងទៅបាត់ទៅអស់លីងដោយសារតែដែលព្រះអង្គមិនបញ្ញត្តិព្រះវិន័យដោយសារតែសម័យនោះព្រះអង្គមិនចាំបាច់បញ្ញត្តិវិន័យទេដោយសារតែសាវកទាំងឡាយដែលជាអ្នកត្រាស់ដឹងជាអ្នកត្រាស់ដឹងតាមព្រះអង្គហ្នឹងណាសិតតែជាអ្នកមានឧបនិស្ស័យមិនចាំបាច់ប្រើវិន័យទេគឺមកចូលស្ដាប់ធម៌ព្រះអង្គស្ដាប់ដល់អភិធម្មអីសំដែងពីសច្ចធម៌ហ្នឹងគឺបានសម្រេចធម៌មកហើយព្រះអង្គប្រមាលមើលទៀតថាក្រោយពេលព្រះអង្គព្រះនិព្វានទៅអត់មានសាវកណាអាចសម្រេចធម៌ក្រោយពីព្រះអង្គព្រះនិព្វាននេះអញ្ចឹងព្រះអង្គមិនចាំបាច់បញ្ញត្តិវិន័យទេវិន័យហ្នឹងបញ្ញត្តិមកដើម្បីហាមកាយវិជ្ជាចិត្តដើម្បីឲ្យយើងសង្រួមនៅក្នុងប្រមចរិយធម៌លោកឧទាហរណ៍ថាព្រះអង្គបញ្ញត្តិថាកុំឲ្យយើងមើលឆ្វេងមើលស្ដាំពេលបੰបាតអញ្ចឹងព្រះអង្គបញ្ញត្តិមកកាលណាយើងមើលអញ្ចឹងទៅឧទាហរណ៍ថាពេលយើងកលេសមើលទៅឃើញរូបឃើញស្រីស្អាតមួយកំពុងដើរណាដល់ពេលអញ្ចឹងយើងមកវត្តវិញយើងមកដល់កន្លែងកត់វិញយើងនឹកឃើញអារូបហ្នឹងឯងអញ្ចឹងការប្រព្រឹត្តធម៌អត់បានទេវាបែកអារម្មណ៍អញ្ចឹងព្រះអង្គបញ្ញត្តិថាសូមកុំងាកមើលឆ្វេងមើលស្ដាំពេលនិមន្តទៅណាមកណាឃើញទេអង្គបញ្ញត្តិអញ្ចឹងដើម្បីអីដើម្បីហាមយើងដើម្បីកុំឲ្យវាបែកអារម្មណ៍ក្នុងការប្រព្រឹត្តប្រមចរិយធម៌ឃើញទេដូចជាម្ដាយដូចជាម្ដាយហាមកូនថាឥឡូវកូនក្មេងវាចេះតែចង់ឡើងដើមឈើលេងអញ្ចឹងចាស់កាលណាឧទាហរណ៍ស្រាប់ម្ដាយហាមមិនស្ដាប់ហាមថាកុំឡើងកុំឡើងដល់ពេលហាមមិនស្ដាប់បញ្ញត្តិហ្មងបញ្ញត្តិសិក្ខាបទបញ្ញត្តិវិន័យបញ្ញត្តិបំរាមថាបើហ៊ានឡើងត្រូវធ្វើអីត្រូវវាយត្រូវអីអញ្ចឹងហ៎នេះអវ័យហ្នឹងបានន័យថាជាតនកម្មជាវិន័យដូចយើងវិខុសស្រង់ត្រូវអបាត់អញ្ចឹងណាសាមណេរត្រូវតនកម្មអញ្ចឹងឲ្យហែកទឹកឲ្យអីអញ្ចឹងណាអញ្ចឹងធ្វើអញ្ចឹងហើយដើម្បីហាម5ដើម្បីកុំឲ្យឡើងដើមជួយគោលបំណងរបស់ម្ដាយយើងគឺកុំឲ្យធ្លាក់បាក់ដៃបាក់ជើងឯនោះទេប៉ុន្តែហាមថាហ៊ានតឡើងម្ដាយវ័យយ៉ាងណាប្រពន្ធអញ្ចឹងពុទ្ធឲ្យយើងសង្រួមកាយវិជ្ជាចិត្តនឹងដើម្បីឲ្យយើងសម្រេចធម៌ប៉ុន្តែបើសិនជាយើងមិនធ្វើតាមព្រះអង្គបញ្ញត្តិព្រះនៃគឺដាក់ទោសភិក្ខុសង្ឃត្រូវបាត់សាមណេរត្រូវតនកម្មអញ្ចឹងហ៎អាហ្នឹងបញ្ញត្តិវិន័យហ្នឹងអញ្ចឹងទេដើម្បីឲ្យយើងសង្រួមក្នុងប្រមចរិយធម៌ហើយមកទៀតមិញមកទៀតបញ្ញត្តិព្រះវិន័យហើយនឹងមិនបញ្ញត្តិព្រះវិន័យអឺ
ចឹងព្រះអង្គដែលបញ្ញត្តិព្រះវិន័យហ្នឹងដោយសារតែឃើញឥឡូវយើងមើលសាសនារបស់យើងក្នុងសម័យនេះសាសនាអីគេសាសនាពុទ្ធគោដមព្រះសមណគោដមព្រះសមណគោដមហ្នឹងក៏បញ្ញត្តិព្រះវិន័យដែរព្រះអង្គបញ្ញត្តិព្រះវិន័យដែរមិនឃើញសាសនាព្រះអង្គឋិតនៅដល់5000ឆ្នាំទេឃើញទេដោយសារតែឋិតនៅ5000ឆ្នាំទេហើយបើសិនព្រះអង្គមិនបញ្ញត្តិវិន័យទេអាលាយតាំងព្រះអង្គព្រះនិព្វានទៅមកអមណាប៉ុន្តែសាសនានៅឋិតនៅ5000ឆ្នាំមានប្រសងបួសមានអីមកអញ្ចឹងមកឃើញទេប៉ុន្តែគោលបំណងសំខាន់មិនមែននៅត្រង់វិន័យហ្នឹងទេគោលបំណងរបស់ព្រះអង្គគឺយកសិក្ខាបទហ្នឹងយកមកអប់ស្ទប់ដើម្បីឲ្យយើងប្រព្រឹត្តប្រាមចរិយធម៌គឺសិក្សាសច្ចធម៌គឺអភិធម្មឯណាធម៌សំខាន់គឺអភិធម្មឯណាមានវិន័យឯងដូចកណាឧទាហរណ៍ថាម្ដាយហាមកូនមិនឲ្យឡើងដើមឈើមិនអញ្ចឹងកូនម្ដងសំខាន់គឺមិនឲ្យកូនលាក់បាត់ដៃបាក់ជើងគោះថ្នាក់ឯណោះទេមានសំខាន់នៅត្រង់អាហាមបញ្ញត្តិថាវ័យឬក៏អីហ្នឹងឯងសំខាន់គឺកូនម្ដងបំណងរបស់ពុទ្ធគឺចង់ឲ្យយើងប្រព្រឹត្តតាមធម៌ហើយក៏បញ្ញត្តិព្រះវិន័យមកអញ្ចឹងបានសាសនារបស់សមណគោដមប្រះកសបៈប្រះកោនិកមនៈប្រះអឺអីមួយទៀតប្រះកកសន្ធោកោនិកមនោប្រះកសបោប្រះសមណគោដមឋិតនៅបានយូរដោយសារតែព្រះអង្គបញ្ញត្តិព្រះវិន័យហើយវិន័យហ្នឹងដែលពាក្យមួយគេថាវិនិយោសាសនៈសមូលាំងវិន័យគឺជាឫសគល់នៃសាសនាពាក្យថាសាសនាបានន័យថាជាពាក្យពេចព្រៀនបដៅរបស់ព្រះសម្មាសម្ពុទ្ធពុទ្ធសាសនាយើងបែងចែកពាក្យហ្នឹងមកពុទ្ធហើយនិងសាសនាពុទ្ធបានន័យថាត្រាស់ដឹងសាសនាបានន័យថាពាក្យព្រៀនបដៅអញ្ចឹងសរុបចូលគ្នាមកមានន័យថាពាក្យព្រៀនបដៅរបស់បុគ្គលអ្នកត្រាស់ដឹងអញ្ចឹងពាក្យព្រៀនបដៅរបស់បុគ្គលត្រាស់ដឹងគឺបានដល់អីគឺបានដល់សច្ចធម៌គឺអភិធម្មហ្នឹងមកគោលបំណងព្រះអង្គគឺចង់ឲ្យសាសនាគង់វង្សយូរអង្វែងព្រះអង្គបញ្ញត្តិព្រះវិន័យសាសនាសមូលាំងជាឫសគល់នៃសាសនាជាឫសគល់នៃពាក្យពេចន៍ព្រៀនបដៅរបស់ព្រះអង្គហ្នឹងណាវិន័យហ្នឹងសិក្ខាបទហ្នឹងឥឡូវពាក្យថាឫសគល់វិនិយោសាសនាសមូលាំងយើងប្រែមកថាជាឫសគល់នៃសាសនាឫសគល់លោកអូនអាចគិតឃើញថាម៉េចឫសហេងគល់ឫសហេងគល់ឫសគល់បានន័យថាដើមឈើមួយដើមឥឡូវយើងឧទាហរណ៍ថាដើមឈើមួយដើមចុះដើមឈើសម្ដើមវាសំខាន់នៅឫសហេងគល់ដើម្បីញ៉ាំងឲ្យដើមឈើនឹងវារស់បានមិនចឹងឫសហេងគល់ប៉ុន្តែសួរថាដើមឈើមួយដើមគេទាញប្រយោជន៍ពីឫសហេងគល់ឬក៏ពីទាញប្រយោជន៍ពីផ្លែផ្កាពីផ្លែផ្កាយ៉ាងណាមិញធម៌ប្រពុតដូចគ្នាចឹងវិន័យជាឫសគល់វិន័យសំខាន់បើអត់មានវិន័យវាអាផ្លែផ្កាគឺអភិធម្មពធរបស់ព្រះអង្គហ្នឹងពាក្យពេចន៍ព្រៀងបដៅយើងហៅថាសាសនាហ្នឹងពុទ្ធសាសនាហ្នឹងវាលាយបាត់តាំងពីព្រះអង្គបរិនិព្វានមកប៉ុន្តែដោយសារបញ្ញត្តិព្រះវិន័យហ្នឹងបានព្រះអង្គបានសល់សាសនាដល់សពសពថ្ងៃពាក្យពេចន៍ឲ្យយើងរៀនសូត្រដល់សពថ្ងៃដោយសារតែវិន័យអញ្ចឹងវិន័យជាឫសគល់ប៉ុន្តែប្រយោជន៍មិនមែនយើងយកឫសហេងគល់ទេគឺយើងយកផ្លែផ្កា
ដើមឈើគេយកផ្លែផ្កាវាដើម្បីយកមកធ្វើជាប្រយោជន៍យ៉ាងណាវិន័យហ្នឹងវាគ្រាន់តែជាថាធ្វើឲ្យសាសនានៅគង់វង្សឯងដល់ពេលគង់វង្សហើយអ្វីដែលសំខាន់គឺព្រះអភិធម្មទៅវិញទេដែលយើងត្រូវសិក្សាអប់រំផ្លូវចិត្តឃើញទេផ្លែផ្កាអភិធម្មគឺផ្លែផ្កាអភិធម្មប្រៀបដូចជាផ្លែផ្កាទាញយកប្រយោជន៍អញ្ចឹងតើដល់ពេលប៉ុន្តែបើសិនជាខ្វះវិន័យក៏អត់បានដែរតែខ្វះវិន័យអាអភិធម្មហ្នឹងអាលុំហ្មងអត់មានផលប្រយោជន៍អីទេគឺអាលុតព្រោះសំដែងនៅក្នុង3ដកលេខ1មិញព្រះអង្គសំដែងថាម៉េចកាលណាមិនបញ្ញត្តិប្រះវិន័យប្រមច្ចរិយៈធម៌អាលុតទៅតាមនឹងដែរព្រះអង្គប្រតិភិនទៅអាលុតទៅតាមនឹងដែរឃើញទេអញ្ចឹងវិន័យសំខាន់ប៉ុន្តែដល់ពេលទាញយកប្រយោជន៍យើងសិក្សាអភិធម្មហើយនៅក្នុងហ្នឹងព្រះអង្គសម្ដែងថាពីរឿងធម្មកថាបើសិនជាមិនច្បាស់ក្នុងអភិធម្មព្រះអង្គក៏មិនហៅថាធម្មកថាដែរតើច្បាស់ក្នុងអភិធម្មដែលព្រះអង្គកន្លែងហ្នឹងដែលមានប្រសងអង្គខ្លះលោកច្រឡំថាវិន័យត្រង់ពាក្យមួយថាវិនិយោសាសនាសមូលឡើងនោះវិន័យជាឫសគល់នៃសាសនានោះយកវិន័យសំខាន់យកវិន័យទៅជារឿងសំខាន់ជាងគេតាមពិតវិន័យនោះគ្រាន់តែជាឫសគល់សម្រាប់ថែអាសាសាសនាឯងប៉ុន្តែអ្វីដែលទាញជាប្រយោជន៍ប្រមច្ចរិយធម៌ពិតប្រាកដគឺអភិធម្មយល់ទេណាចឹងអនីសេចក្តីដែលក្នុង3ដកមិញហ្នឹងគឺសរុបសេចក្តីមកថាព្រះអង្គសម្ដែងជាមួយនឹងព្រះសារីបុត្រពីរឿងប្រមច្ចរិយៈដែលស្ថិតនៅយូរនិងប្រមច្ចរិយៈដែលមិនស្ថិតនៅយូរហើយប្រមច្ចរិយៈដែលស្ថិតនៅយូរមានហេតុដោយសារតែព្រះអង្គបានបញ្ញត្តិព្រះវិន័យហើយប្រមច្ចរិយៈដែលមិនស្ថិតនៅយូរដោយសារតែព្រះអង្គមិនបញ្ញត្តិព្រះវិន័យហើយព្រះអង្គដែលមិនបញ្ញត្តិព្រះវិន័យមានអីខ្លះមានប្រពុតអីខ្លះមិញមានប្រពុតសក្ខីវិបស្សីវេសភូហើយប្រពុតដែលបញ្ញត្តិព្រះវិន័យមានអីខ្លះមានពនាមអីខ្លះណាកកុសន្ធៈកោនីកមនៈនិងកសបៈ3ព្រះអង្គហើយសមណគោដំនេះក៏បញ្ញត្តិវិន័យដែរប៉ុន្តែក្នុងគម្ពីរមិញហ្នឹងมันបានសំដែងថាសមណគោដំមានតែ3ព្រះអង្គឯងប៉ុន្តែ3ព្រះអង្គហ្នឹងគឺស្ថិតនៅក្នុងផតកម្មយើងតែមួយឯងណាអញ្ចឹងសេចក្តីដែលយើងអានបត្រាយ3ដកថ្ងៃនេះគឺចង់មានន័យសេចក្តីថាពីរឿងព្រះអង្គដែលបញ្ញត្តិវិន័យនិងបញ្ញត្តិមិនបញ្ញត្តិវិន័យហើយនិយាយពីប្រមច្ចរិយៈដែលស្ថិតនៅយូរនិងប្រមច្ចរិយៈដែលមិនស្ថិតនៅយូរអញ្ចឹងណាយល់ទេហ៎ណាយ៉ាងណា
ហ្នឹងហើយចឹងប៉ុណ្ណឹងចាស់ហើយហ្នឹងណាសូមអនុមោទនីអកាសដ្ឋាចភូមាថាទេវានាកាមហាធិកាបញ្ញំនំអនុមោទនទុជីរង្គរខន្ធសនังអាកាសដ្ឋាចភូមាថាទេវានាកាមហាធិកាបញ្ញំមោដន្តុជីរង្គរខន្ធុរាចាណោអាកាសដ្ឋាចភូមាថាទេវានាកាអនុមោទនទុជីរង្គរខន្ធុមੰងបរន្តិយ៉ាងគិញ្ជិកុសលកម្មੰកាតាបង្គិរិយាមមៈកាយេនវាចាមនសាតិយាសេសុខតੰកតੰយេសត្តាសញ្ញិណោអាទិយេចាក់សត្តាអសញ្ញិណោកតੰបញ្ញាផលੰមៃហੰសបេភគិភវន្តុទេយេតੰងកតੰងសុវេតੰសុតੰណੰបញ្ញាផលੰមយាយេចាក់សត្តានចានន្តិទេវាកន្ធ្វានវេតយំសប្បេលោកម្មមិយេសត្តាជីវន្តាហារហេតុកាមនុញ្ញភោចនាំងសប្បេលហន្តុមមចេតសាទី